អ្នកខ្ញុំសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គម រំភើបចិត្តណាស់អាជីវករលក់ដូរនៅឆ្នេរអូឈើទាលជួនបាច់ផ្កាមួយបាច់ធំដល់អាយដាមគួយចម្រើនអភិបាលខេត្តព្រះសីហនុនៅថ្ងៃទី13នេះអាយដាមគួយចម្រើនបានដឹកនាំមន្ត្រីនិងប្រជាជនដើម្បីធ្វើការសម្អាតទីក្រុងព្រះសីហនុឲ្យមានសោភ័ណភាពស្រស់ស្អាតនិងដើម្បីទាក់ទាញភ្ញៀវទេសចរទាំងជាតិនិងអន្តរជាតិឲ្យមកទស្សនាក្រុងព្រះសីហនុដូចមុន ក្រុមការដឹកនាំរបស់ឯកឧត្តមគួចចម្រើនបានអំពាវនាវឲ្យមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធប្រជាពលរដ្ឋមហាជនទាំងសង្គមប្រជាជនទាំងអស់បានចូលរួមនៅក្នុងការសម្អាតអនាម័យបរិស្ថានក្នុងទីក្រុងព្រះសីហនុលោកឯកឧត្តមគួចចម្រើនអភិបាលខេត្តព្រះសីហនុស្នើសូមឲ្យប្រជាពលរដ្ឋវិចខ្ចប់ទុកដាក់សំរាមឲ្យបានត្រឹមត្រូវ ដើម្បីចូលរួមត្រេកអរចំពោះយុទ្ធនាការសម្អាតអនាម័យបរិស្ថានក្នុងខេត្តព្រះសីហនុនេះក៏មានបងប្អូនប្រជាពលរដ្ឋជាច្រើនសម្ដែងការត្រេកអរនិងកោតសរសើរចំពោះទឹកចិត្តល្អរបស់លោកអភិបាលខេត្តព្រះសីហនុនិងលោកជំទាវជាមួយគ្នានោះដែរក៏មានអមស្រីម្នាក់តំណាងឲ្យបងប្អូនប្រជាពលរដ្ឋនៅខេត្តព្រះសីហនុបានជូនបាច់ការដល់លោកអភិបាលខេត្តព្រះសីហនុ ដោយទឹកមុខស្រស់ញញឹមនិងជាការអបអរសាទរចំពោះការមកកាន់តំណាងអភិបាលខេត្តព្រះសីហនុផងដែរចា៎ព័ត៌មានយើងគឺមានតែប៉ុណ្ណេះទេនាងខ្ញុំសូមបញ្ចប់ព័ត៌មានតែត្រឹមនឹងសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមអរគុណសូមជម្រាបលា